សួស្តីអតិថិជន Cambo Computer ទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំចេញវីដេអូចង់និយាយអំពី MSI Modern 15ដែលមានបងប្រុសម្នាក់ហ្នឹងគាត់នៅខាងប្រហែលជានៅខាងកួរស្រូវហើយគាត់មកដល់ខាងខ្ញុំហ្នឹងខាងកបូលកបូលហ្នឹងនៅម្ដុំភូមិតាកេសម្រាប់ទីតាំងរបស់ខ្ញុំហើយនេះបើគិតទៅរឿងឆ្ងាយដែរហ្នឹងណាហើយបងប្រុសគាត់មកហ្នឹងគឺគាត់ចង់តម្លើង Windows ថ្មីដាក់ Windows 11ហើយនឹងគាត់ចង់សួរអំពីហើយមួយទៀតហ្នឹងសម្រាប់ Windows របស់គាត់ហ្នឹងក៏មានបញ្ហាដែរអា Windows 10របស់គាត់អាចាស់ហ្នឹងណាគឺថានៅពេលដែលគាត់ចុច shut down ចឹងទៅគឺអត់ shut fix Windows របស់គាត់ដែរដោយសារតា Windows របស់គាត់ហ្នឹងគឺប្រើធម្មតាធម្មតាទៅគាត់ប្រាប់ថាដាក់កម្មវិធីធម្មតាទៅបានហើយទៅដូចថា print screen គឺ print screen មកអត់មាន print screen ទៅ delete ឬក៏ pick up pick down អីទេគឺកែសម្រាប់